សួស្តីបងប្អូនខ្មែរទាំងអស់គ្នាខ្មែរខ្មែរលើខ្មែរក្រោមខ្មែរអណ្ដាលថ្ងៃនេះថតវីដេអូព្រោះអីក្តៅពេកមិនមែនទៅជីងកែវថតទឹកដីខ្មែរក្រោមឲ្យបងប្អូនមើលឥឡូវខ្ញុំក្នុងចូលចំការនៅហាងក្រោយផ្ទះខ្ញុំក្រោយបន្ទប់ខ្ញុំជួលគេណានេះមានដើមចេកត្រជាក់ចូលធ្វើវីដេអូ ខ្លីៗជូនដល់បងប្អូនខ្មែរទាំងអស់គ្នាហើយទី1ខ្ញុំអរគុណបងប្អូនដែលគ្រប់គ្រងខ្ញុំពេលពេលខ្ញុំធ្វើវីដេអូបងប្អូនជួយ share ជួយ like ហើយជួយ comment ខ្ញុំខ្ញុំអរគុណណាស់បងប្អូនទី2បងប្អូនខ្ញុំធ្វើវីដេអូ ខ្ញុំធ្វើឡាខ្ញុំថាខ្ញុំនិយាយពីថាទឹកដីខ្មែរក្រមហើយខ្ញុំទៅថតកន្លែងនេះខ្ញុំទៅថតកន្លែងនោះខ្ញុំថតអញ្ចឹងមិនត្រូវថាខ្ញុំចង់អួតអួតបងប្អូនទេថាខ្មែរក្រមល្អស្អាតអីនេះអាខ្មែរកណ្ដាលផ្នែកលើមិនមិនដូចជាខ្មែរក្រមមិនត្រូវអញ្ចឹងទេបងប្អូនខ្ញុំថតនេះទុកឲ្យបងប្អូនមើល កន្លែងណាបានឬមិនបានកន្លែងណាល្អហើយមិនតន់ល្អដូចជានៅនៅវៀតណាមនៅខ្មែរក្រមគេធ្វើល្អណាគេធ្វើកន្លែងណាល្អណាយើងត្រូវថៃយើងត្រូវយើងត្រូវរៀនតាមគេបងប្អូនយើងល្អយើងយើងរៀនតាមគេយើងធ្វើធ្វើល្អដូចគេអានោះល្អដែរបងប្អូនណាហើយកន្លែងណាអាកក់ទៅយើង យើងកុំធ្វើយើងយើងជៀសវាទៅអាហើយបន្តទៀតខ្ញុំសុំថាអឺខ្ញុំចំអត់ប្រាប់ឲ្យបងប្អូនថាអញ្ចេះខ្ញុំចង់ឲ្យបងប្អូននៅខ្មែរនៅខ្មែរណាអានឹងអាឡែងបែងហ្នឹងខ្ញុំនិយាយថាបងប្អូននៅខ្មែរបងប្អូននៅខ្មែរយើងទៅថៃយើងទៅចេះស្រឡាញ់គ្នាយើងទៅចេះថែរក្សា អទឹកដីរបស់យើងដល់ពេលយើងមានយើងកំពុងកាន់កាប់ដីខ្មែរកំទប់ឲ្យដល់ពេលបាត់ហើយបាត់ហើយយកមកវិញមិនបានទេបងប្អូនបាត់បាត់បាត់អស់បងប្អូនណាគេមិនសងវិញទេហើយអញ្ចឹងខ្ញុំជូនឲ្យបងប្អូនចង់ឲ្យបងប្អូនគ្រប់ត្រូល ហើយបងប្អូនចេះស្រឡាញ់ខ្មែរទាំងអស់គ្នាហើយយើងចេះថែរក្សាស្អីវាពុំមានណាបងប្អូនហើយខ្ញុំជូនពរឲ្យបងប្អូនអាសុខសប្បាយទាំងអស់គ្នាខ្មែរយើងសុខសប្បាយទាំងអស់គ្នាហើយវីដេអូខ្ញុំសុំធ្វើប៉ុណ្្នឹង bye bye បងប្អូនអរគុណបងប្អូនគ្រប់ត្រូលហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទបងប្អូន bye bye បងប្អូន bye bye.